ដោយពលរដ្ឋសៀមអញចង់ឲ្យសោចកាលពីដំបូងដៃវាថាកុំលក់តំណែងឲ្យខ្មែរឲ្យខ្មែរវាងាប់អញចេះចង់សោចកុំលក់តំណែងឲ្យខ្មែរបិទព្រំដែនកុំលក់តំណែងខ្មែរឲ្យខ្មែរងាប់អញចេះឆ្ងល់អញមានលុយហើយមានអ្នកកាន់លុយមិនក៏ទៅងាប់ចង់ទិញបាសណាក៏បានដែរសៀមភ្លើភ្លើយ៉ាងហ្នឹងអញគិតគិតឲ្យចង់ឲ្យសោចសើម្នាក់ឯងជានឹកឃើញថាអានេះភ្លើទេវាមិនដឹងថាអញអ្នកទិញទេអីមិញអញមានលុយអាយល់ទេឯងមិនទាន់ទាំងថាវាឈួតនឹងអស់ចិត្តផងស្រាប់តែម្សិលមិញម្សិលមួយថ្ងៃយ៉ាងគេតម្លាក់រដ្ឋាភិបាលវាតម្លាក់អាឡែងគ្រាប់បែកទៅស្ពានមេទឹកយល់ទេតម្លាក់ទៅដាច់ស្ពាននោះហើយវាដាច់ស្ពាននោះវាស្មាខ្មែរងាប់អស់ហ្នឹងណាដល់វាឃើញខ្មែរនៅរស់ទៀតវាថាក្តៅរដ្ឋាភិបាលមិនកុំផ្ដាច់អ៊ីនធឺណិតទៅផ្ដាច់អ៊ីនធឺណិតខ្មែរអស់ទៅផ្ដាច់ទឹកផ្ដាច់ភ្លើងផងផ្ដាច់អស់កុំឲ្យប្រើអញជួយអានេះរាល់ថ្ងៃវាអត់ដឹងថាអញប្រើទឹកតែអញទេអីវាអត់ដឹងថាអញប្រើភ្លើងតែអញទេអីខ្មែរប្រើភ្លើងខ្លួនឯងទេផ្ដាច់អ៊ីនធឺណិតណាខ្មែរប្រើភ្លើងអ៊ីនធឺណិតខ្លួនឯងទៅមកពីសិង្ហបុរីសង្ហអីនោះទៅមានតេតងអីជាមួយថៃវាឲ្យថៃផ្ដាច់យីប្រជាពលរដ្ឋវាភ្លើយ៉ាងហ្នឹងណាភ្លើភ្លើយ៉ាងហ្នឹងអញនឹកឃើញសំនឹងស៊ីសំនឹងស៊ីថាវារអ្នកគ្រប់គ្រងវាវាគិតតែពីរអ្នកគ្រប់គ្រងវាអញថាអញយកទេអ្នកគ្រប់គ្រងអញ្ចឹងឡប់ទេអញថាឥឡូវអញប្រាប់អ្នកគ្រប់គ្រងសំនឹងស៊ីអញថាឥឡូវកុំបាច់ស្ដាប់អញក្រែឯងស្ដាប់អញទៅវាឯងស្អប់អញពេកហើយហើយលឺអញនិយាយពីមេហែងនោះហែងស្អប់អញពេកហើយស្ដាប់តែមេហែងទៅវានិយាយទៅមុខទៅក្រោយទៅមុខទៅក្រោយហែងស្ដាប់តែមេហែងទៅវាមិនស្ដាប់គាត់ទៅចាស់ដៃចាស់ដៃឥឡូវថៃហ្នឹងយល់ទេរ៉ូស៊ីប្រឡប់ប្រឡប់ប្រជាប្រដ្ឋខ្លួនឯងដីវាយគេបានយកសោះនេះវាថាដីហ្នឹងដីវាហើយយើងប្រឡប់យើងហ្នឹងយកដីវាវាប្រឡប់អញ្ចឹងនៅសាលារៀនកម្មវិធីសិក្សាវាអញ្ចឹងសត្វតែខ្មែរយកដីវាចម្លងវប្បធម៌វារំដូចខ្មោចចូលរំមកគ្មានគ្មានក្បាច់គ្មានក្បួនគ្មានខ្នាតទេរំអប្សរាដូចខ្មោចចូលពើងលិចពើងទៅអាណារំមិនរំទៅដូចឈួតហើយវាថាយើងទៅលួចចម្លងពីវាអញអញអញដល់ពេលអញ្ចឹងពេកហ្នឹងនិយាយថាម៉េចដល់ពេលវាប្រកាច់វាប្រខូចចឹងពេកណាវាប្រឡប់ប្រជាប្រដ្ឋវាណាវាប្រឡប់នៅតាមសាលាហ្មងណាកម្មវិធីសិក្សាវាគឺខ្មែរយើងលួចដីវាលួចច្រឡងវប្បធម៌វាប្រាសាទហ្នឹងប្រាសាទរបស់វាយល់ទេដល់ពេលប្រឡប់ចឹងពេកទៅយូរឥឡូវឡប់អស់ទៅយល់ទេហើយអញថាហើយឡប់អស់ហើយវាទៅជាផ្ដាច់ទឹកផ្ដាច់ភ្លើងឯងយីហើយអញប្រើទឹកឯងពីថ្ងៃណាទឹកអញជីងដងតាអាងាប់ផ្ដាច់ទឹកផ្ដាច់ភ្លើងយើងទៅថាផ្ដាច់ផ្ដាច់ស្ពានមេទឹកធ្វើអីកុំផ្ដាច់ទឹកផ្ដាច់ភ្លើងផ្ដាច់អ៊ីនធឺណិតអស់ទៅទៅអញ្ចឹងទៅអ៊ីនធឺណិតនេះប្រើរបស់សិង្ហបុរីប្រើអីទៅទៅមានប្រើអីរបស់ឯងឈប់ប្រើហើយកាលមុនប្រើមែនបើឥឡូវឈប់ហើយយីគេអ្នកមានលុយអានេះមិនលក់តំណែងឲ្យអញ្ចឹងអញកាន់លុយមិនលក់អញទៅទិញផ្សេងទៀតអញមានលុយតើមិនឲ្យឲ្យណាបើថាឲ្យទៅថាឈប់ឲ្យវាស៊ីទៅអានេះទិញសោះនេះមានលុយថាឈប់លក់ឲ្យឈប់លក់ឲ្យវាប្រឡប់ពេកវាប្រឡប់ប្រជាប្រដ្ឋវាពេកដល់ពេលអញ្ចឹងឡប់អស់ទៅទៅជាមកឆ្លោះជាមួយយើងទៅវិញណាវាឃើញប្រជាប្រដ្ឋវាឆ្លោះជាមួយយើងវាអវាអដូចសំរងស៊ីអញ្ចឹងប្រឡប់ប្រឡប់ប្រឡប់យូរទៅប្រជាប្រដ្ឋអ្នកគ្រប់គ្រងសំស៊ីលែងដឹងខុសដឹងត្រូវអីទាំងអស់អញថាកុំស្ដាប់អញបើមិនស្ដាប់អញហ្នឹងហែងខេខេញឯងស្អប់អញអញ្ចឹងហែងមិនបាច់ស្ដាប់អញទេស្ដាប់តែមេហែងហ្នឹងទៅមេហែងនោះក្តាប់ខ្នោឯងឯងយើងហៅក្តាប់ខ្នោគាត់ហៅកូនខ្នោហើយថ្ងៃហ្នឹងមកបង្រៀនប៉ុណ្ណឹងចាស់បង្រៀនឲ្យគេស្គាល់កូនខ្នោឡប់ហើយពើងពើងស្អីទៅក្រោយអង្គុយកាត់ កាច់ជើងតាមកលែងប្រកាន់ដៃហ៎អញថាឈួតសុទ្ធហើយតសៃប្រាសាទជាពីមស៊ូហើយថៃរដ្ឋាភិបាលថៃប្រឡប់តែប្រជាប្រដ្ឋខ្លួនឯងទេហើយបានប្រជាប្រដ្ឋហ្នឹងមកឆ្លោះជាមួយយើងអូណាស់នោះចង់នរកទាំងអស់ចង់នរកទាំងអស់អត់ដឹងខុសនឹងត្រូវយល់របស់គេអត់ដឹងយល់របស់គេឲ្យប្រជាប្រដ្ឋវាមកឆ្លោះជាមួយយើងថាយើងយល់របស់វាយើងកូពីយើងចម្លងចម្លងអាម៉េចចារំទៅខ្មោចចូលចឹងអប្សរារំទៅខ្មោចចូលវិចត្រលិចវិចទៅកើតថាខ្មែរច្លងថៃអញអញឬតិនទ្រុងដល់ពេលអញ្ចឹងហើយបានជាប្រដ្ឋវាឡប់រហូតដល់យើងវាថាផ្ដាច់អ៊ីនធឺណិតទៅផ្ដាច់ទឹកទៅផ្ដាច់ភ្លើងទៅទឹកភ្លើងអាម៉េចអញទឹកអញជីងដងទៅនេះអានេះអាចជួយងាប់អាងាប់អញមិនប្រើទឹកឯងណាផ្ដាច់ភ្លើងផ្ដាច់អីអស់ទៅហើយផ្ដាច់អ៊ីនធឺណិតទៅផ្ដាច់តែស្ពានមេទឹកហ្នឹងមិនមិនមិនត្រឹមត្រូវទេផ្ដាច់ផ្ដាច់ទឹកផ្ដាច់ភ្លើងមកប្រើអូឈួតឈួតហើយឥឡូវនេះឯងគិតយើងយើងសើចវាថាអញ្ចឹងឈួតណាយល់ទេថាវាឈួតថាវាអញ្ចឹងឈួតឥឡូវនេះឯងគិតមើលរដ្ឋាភិបាលខ្មែរយើងថាខ្លួនយើងត្រឹមត្រូវបានអាត្រាមភាសាហ្នឹងហើយឈួតទេយល់ទេអាត្រាមអីហើយឃើញទេត្រាមភាសាឈួតមួយជាន់ទៀតមានអញមួយទេណាអញតាំងពីដើមមកសមាជិក LDP អញបរៀនរហូតអញបយល់រហូតអត់ចេះគិតហេតុផលតកៈ